sunscreen week win ការពារកម្ដៅថ្ងៃពីកាំរស្មីពណ៌ស្វាយ UVA UVB SPF 50 PA លុបបំបាត់ស្នាមជាំស្នាមខ្មៅលើផ្ទៃមុខនិងជួយបន្តឹងស្បែកទាំងមូលឲ្យមានពណ៌ស្មើសាច់តែមួយការពាររលាកនឹងជាំពីកម្ដៅថ្ងៃជួយបិទបាំងស្នាមតាមបែបធម្មជាតិនឹងជួយទប់ស្កាត់ការកើតអាចរុយថ្មីថ្មីទៀតពីស្រទាប់ខាងក្នុងស្បែក Foam លាងមុខ V Queen សំពីកំទេចមាស 24K ជាអ្នកឯកទេសខាងបន្ទឹងស្បែកដែលជ្រាវជ្រួញយាធ្លាក់ឲ្យត្រឡប់មកក្មេងជាងវ័យវិញ Serum Miracle ជួយស្បែកមុខសតាមបែបធម្មជាតិ Your beauty our inspiration